ែងប្រាប់ការពិតដល់កូនមិនសង្ឃឹមថាកូននឹងទៅសងសឹងផ្ទុយមកវិញម៉ែសង្ឃឹមថាក្នុងចិត្តរបស់កូនគ្មានគំនុំកូនមានភារកិច្ចនិងផ្លូវដែលត្រូវដើរកុំឲ្យគំនុំបាំងភ្នែករហូតដល់បំផ្លាញជីវិតខ្លួនឯងមនុស្សសំណានទៅវិញ្ញាណតាមសំណាំនៃម៉ែនៅពេលនោះខ្ញុំណៃដឹកលែងឲ្យសំបីតែម្នាក់អើលោកគ្រូរឿងពុកម៉ែរបស់ខ្ញុំមានអ្វីដែលខ្ញុំមិនដឹងបើលោកគ្រូដឹងជួយប្រាប់ខ្ញុំផងទៅការពិតរឿងនោះឯងមិនដឹងមានក្តីសុខជាងអញ្ចឹងហើយនេះក៏មិនកើតទុកដែរលោកគ្រូធ្លាប់ប្រាប់ខ្ញុំថាក្តីទុកធ្វើឲ្យមនុស្សយើងមានភាពរឹងមាំលោកគ្រូប្រាប់ថាបើសិនជាមានមនុស្សមានទុកអញ្ចឹងស្គាល់ពីរូបិតរបស់ខ្លួនឯងមិនថាលទ្ធផលយ៉ាងណានោះទេខ្ញុំកាន់តែប្រសាឡើងជាមុនគឺមិនងាយត្រូវផ្ដួលរលំលោកគ្រូខ្ញុំត្រៀមខ្លួនរួចហើយប្រាប់ខ្ញុំមកយល់ព្រមពុករបស់ឯងគឺធ្លាប់ជាដៃស្ដាំរបស់យិនស៊ឺជីអ្នកខ្លាំងជាងគេនៅក្រៅមេឃរួចជាគំរូរបស់ខ្ញុំពេលនេះក្រោយពេលត្រីកោនមាសបំបីគ្នាខ្ញុំបានដើរតាមតម្រុយរបស់ពុកឯងបំរើសំណាក់អន្តងវិញ្ញាណរក្សាវិញ្ញាណប្រែប្រួលហើយនេះពេលដែលនៅសាលាសិលីខុនសេអ៊ូក៏ត្រូវឋានៈរបស់ពុលិលោកគ្រូថារកឋានៈមិនសមនៅសំណាក់អន្តងវិញ្ញាណអញ្ចឹងគិតយ៉ាងម៉េចបើសិនជាសេអ៊ូមិនអាចទ្រាំនឹងពឹសនោះបានវិញបើ3ថ្ងៃគេមិនបង្ហាញខ្លួនខ្ញុំនៅទៅសំណាក់អន្តងវិញ្ញាណសំណាក់អន្តងវិញ្ញាណមែនដែរទីគឺនៅទីនោះໄວទៅកុំសួរច្រើនអីទុកថាខ្ញុំមានវិធីត្រាស់ហើយតាក់ទងនឹងវិញ្ញាណប្រែប្រួលជាអ្វីដែលខ្ញុំនិងអ្នកសិក្សាទាំងអស់នៃសំណាក់អន្តងវិញ្ញាណក្រោយមកក៏ពុកឯងចេញពីសំណាក់អន្តងវិញ្ញាណទៅត្រូវឈានសុជីតាមសម្រាប់ដល់ផ្ទាល់ពុកឯងគឺប្រយុទ្ធចាញ់ក្រោយមកក៏បាត់ដំណឹងខ្ញុំក៏ចេញអំពីសំណាក់អន្តងវិញ្ញាណរួចការសិក្សាអំពីវិញ្ញាណសិលប្រែប្រួលក៏ត្រូវបញ្ចប់ត្រឹមនេះរួចរឿងម្ដាយរបស់ឯងគឺជារឿងសំខាន់របស់សំណាក់អន្តងវិញ្ញាណជួយក្រោយមកទីនក្រោយឈិនស៊ីស្លាប់ប្រពន្ធរបស់គេគឺពីតុងក៏ទទួលដំណែងបន្តក្រោយមករឿងតាក់ទងជាមួយសំណាក់អន្តងវិញ្ញាណខ្ញុំក៏លែងដឹងទៀតហើយរហូតដល់ខាត់មានរឿងនៅភូមិយេហូទើបខ្ញុំសង្ស័យថាអ្នកនៅពីក្រោយយាកជឿឈៀវគឺតាក់ទងនឹងសំណាក់អន្តងវិញ្ញាណតែខ្ញុំស្រាប់តែប្រទះឃើញហ៊ូលេណាក៏ពងតែស៊ើបពីរឿងវិញ្ញាណសិលប្រែប្រួលលោកគ្រូពេលនេះអាចបញ្ជាក់បានដែរទេអ្នកនៅពីក្រោយខ្នងយាកជឿឈៀវគឺជាឪពុករបស់ខ្ញុំទី1ក៏ធ្លាប់ធ្វើការឲ្យសំណាក់អន្តងវិញ្ញាណមានឱកាសខ្ពស់ក្នុងបទពិសោធន៍ទី2ក៏អាចនឹងធ្វើដើម្បីសងសឹកជូនអ្នកម៉ែធ្វើជាសត្រូវមួយនៅក្នុងសំណាក់អន្តងវិញ្ញាណយាកជឿឈឿនប្រាប់ហើយការប្រាថ្នានោះធ្វើឲ្យវិញ្ញាណប្រែប្រួលគ្រប់គ្រងយុទ្ធសិលជាច្រើនដើម្បីខ្លាយទៅជាកូនចៅរបស់គេបើវិញ្ញាណសិលប្រែប្រួលប្រមូលផ្ដុំគ្នារួចក៏ប្រឆាំងជាមួយនឹងសំណាក់អន្តងវិញ្ញាណអញ្ចឹងអាចគិតយ៉ាងម៉េចទៅចូលដល់វាផ្ដាច់ព្រាត់គឺដើម្បីបញ្ជាក់ចុះក្រោយមកទៀតខ្ញុំក៏ចង់ប្រាំពួកជើងមិនបំភ្លេចរឿងគំនុំតែមិនធ្វើបាបអ្នកដែលមិនដឹងអីនោះទេខ្ញុំនឹងដាស់តឿនគាត់មកឲ្យគាត់ធ្វើជាសត្រូវជាមួយសំណាក់អន្តរវិញ្ញាណនោះទេយើងនឹងជួយឯងឲ្យឆ្លងផុតវាផ្ដាច់ព្រាត់ឲ្យបានឲ្យមនុស្សនៅទឹកដីទូលួឃើញសមត្ថភាពឯងអនុទិញឲ្យមនុស្សនៅទឹកដីទូលួឃើញភាពអស្ចារ្យរបស់ Liker សាអូម
ហូបជាមួយគ្នាដែរទេអត់ទេអត់ទេឬមួយបងតាមសានមិនត្រឹមឲ្យអញទេខ្ញុំមានមួយនេះតានេះជាផ្កាអីទៅថាងសានថានេះជាផ្កាសំណោះអឡៃអញ្ចឹងអញហូបដែរទេសៅអូសៅអូតាំងពីមកវិញចិត្តអញមិននៅជាប់ខ្លួនទេតើកាត់អីទៅមានរឿងអីពិបាកចិត្តទេតូគូយានប្រាប់ថានៅស្រឡាញ់ថាងសានយ៉ាងម៉េចទៀតនឹងនិយាយថាលេងសើចល្អហើយល្អហើយប៉ុន្តែខ្ញុំមានអារម្មណ៍ថាចម្លែកខ្ញុំពិបាកចិត្តណាស់ខ្ញុំមិនព្រមឲ្យតូគូយានមកស្រឡាញ់ថាងសានធ្វើឲ្យខ្ញុំច្បុកច្បល់អស់មិនដឹងថាមកពីហេតុអីណាមិនដឹងទៀតណាប៉ិតជាល្ងងមែនតែនព្រោះតាអញស្រឡាញ់ថាងសាននោះអីស្រឡាញ់មែនទេតែខ្ញុំຕົកគេដូចជាបងប្រុសជាបងប្រុសឬអត់សាក់មើលតើគឺដឹងហើយសាក់យ៉ាងម៉េចថាគេអញនឹងដឹងហើយថាអញមានអារម្មណ៍យ៉ាងណាចំពោះគេនោះប៉ិតដែរទេខ្ញុំថាវិធីរៀងធ្ងន់ធ្ងន់តែប៉ុន្តែគួរតែបានផងអេអញ្ចឹងបងឆេងនឹងលបងតៃថាគ្នាយ៉ាងម៉េចឆ្លាប់ថាផាយបងឆេងនឹងតៃមកបាយតាំងពីពេលណាអត់ទេតាំងពីពួកយើងមិនតាន់បានជួបគ្នានោះគឺហោះសន្យាប់ចាប់ពីអចេញតែកំអានតែឆាប់ប្រាប់ខ្ញុំមកថាមានរឿងអីកើតឡើងចេញឲ្យឆ្ងាយតែបងឆេងស្រីស្អាតឆាប់ប្រាប់ខ្ញុំមកតែបានទេខ្ញុំជន់កាត់ទេម្ដាយរបស់ខ្ញុំយកទេកុំមករំខានខ្ញុំចេញឲ្យឆ្ងាយតែតើតែថាតែប្តឹងមែនទេបងឆេងប្រាប់ខ្ញុំសិនមកឆ្ងាយតែកុំមកចិត្តខ្ញុំប្រាប់ខ្ញុំសិនមកចេញឲ្យឆ្ងាយតែលោកគ្រូខ្ញុំអញហើយហ្នឹងសិតលិញជឺបន្ថែមកម្លាំងທາງសានទីបំផុតគឺយើងអាចស្រូបរង្វង់វិញ្ញាណទី3បានហើយសូមអបអរបើបាន3រង្វង់អញ្ចឹងប្រកាសជាអាចនឹងរីកចម្រើនទៀតខ្ញុំកាលឡើងឬក៏អត់មិនសំខាន់ទេពួកឯងវិញទេដែលជាក្តីសង្ឃឹមរបស់ខ្ញុំអរគុណសិស្សនឹងគ្រូស្រឡាញ់គ្នាដល់ហើយតែចាំមកដល់តាំងពីពេលណាដែរទៅទើបតែមកដល់សូមចេញគួយតាចាមិនក៏មិនពាក់បន្តោងគុញអញ្ចឹងដល់វាចេញហើយលែងត្រូវការប្រើបិណ្ឌសាពើបានហើយមែនដែរទេលោកនេះយើងជពាក់គុណឯងទៀតហើយតទៅយើងនឹងលួចចាត់ការគូប្រកួតឲ្យដូច្នេះឡើងប្រកួតដោយមិនចាំបាច់តស៊ូអ្វីជាដាច់ខាតអត្រៃក្រុមអរិជវងយើងចាត់ការឲ្យមិនបានទេតាចាអឺនេះចង់ប្រើវិធីបែបណាទេចង់បានបែបនេះមែនទេអើកុំតាចាហាមធ្វើបែបនេះបើមានគេចង់ធ្វើអ្វីពួកខ្ញុំវាគ្រាន់តែជួយការពារដោយសម្ងាត់ទៅបានហើយហាមធ្វើរឿងប្រដេះប្រដាជាដាច់ខាតកុំធ្វើបាបគេអីពេលចាញ់កុំបន្ទោសយើងទៅបានហើយមិនបន្ទោសនោះទេប្រកួតដោយយុត្តិធម៌ឈ្នះចាញ់ទទួលបានទាំងអស់ហ្នឹងចង់ចូលវគ្គផ្ដាច់ព្រាត់តើមែនទេត្រូវពឹងលើសមត្ថភាពខ្លួនឯងដល់វាផ្ដាច់ព្រាត់ហឺក្មេងនេះល្ងងមែន
មានផ្លូវកាត់ហើយមិនទៅទេសំឡាងហើយមិនមែនជាចៅប្រសាររបស់ជើងនោះអឺបានហើយយើងទៅសាលាឆាងហួយតើទៅជាមួយគ្នាដែរទីទៅសាលាឆាងហួយធ្វើអីទៅសងសឹកនោះអីពួកគេដាក់ថ្នាំពឺយើងហើយនឹងចៅរបស់យើងយើងត្រូវសងសឹកគេតាចាស់ស្ដាប់ខ្ញុំសិនខ្ញុំចង់និយាយរឿងនេះជាមួយនឹងតាចាស់ល្មមរឿងសងសឹកកម៉ាទៅអីចំណៃឬបន្តងនោះសំលោកម្ចាស់ជួយពាក់វាបន្តទៀតទៅបានដែរទីហើយទៅវិញទៅរឿងមិនសាពឹសបានហើយកុំអាប្រាំអ្នកណាខ្ញុំខ្លាចថាដល់ពេលឆាងហួយដឹងមិនសាពឹសបានគេមានវិធីផ្សេងទៀតជាល្អធ្វើចលេះពាក់ទៅតើគេចង់មកជាអីទៀតអីស្គាល់ប្រមយុទ្ធពីក្រោយពួកគេថាមែនទេបើចង់ទៅសួរគេដល់ត្រង់ទៅទៅមិនបាននោះទេតែខ្ញុំចង់ដឹងការពិតចង់ទៅធ្វើអីយើងចូលរួមដែរអរគុណលោកតាអូត្រៃឆ្នាំទេវតាពូននោះគឺត្រូវមើលថាត្រូវអ្វីដែរប្រមួយរង្វង់ញៀនឡើងទៅគឺលែងត្រូវការរបស់អស់នេះហើយព្រោះចុងក្រោយម្នាក់ម្នាក់គឺត្រូវពឹងទៅលើសមត្ថភាពរបស់ខ្លួនឯងព្រឹទ្ធាចារ្យនិយាយត្រូវគឺត្រូវចាំឲ្យច្បាស់ត្រូវហើយជាកូនចៅត្រូវពឹងទៅលើអរិយវង្សធានតុទ្រព្យសម្បត្តិនឹងហូរមកដោយខ្លួនឯងមួយនេះមិនចាំបាច់ក៏បានដែរឮថាស្អីនេះគឺលែងទទួលពាក្យហើយពួកយើងទៅដាក់រួចចាំគិតទៀតឲ្យឆាប់ឡើងព្រឹទ្ធាចារ្យទុកចិត្តចុះលោកឋានទេវតាពួកនោះគឺយកប្រាក់គឺជារឿងងាយស្រួលណាស់បានហើយអញ្ចឹងយើងទៅវិញសិនហើយណែកូនពឹសមានរឿងអ្វីទៅរកជើងនៅលាងជន់អ្ហ៎កូនពឹសមែនដែរទេពឹសរាប់មិនធ្វើអីឯងមិនបានបើមិនហៅថាកូនពឹសអញ្ចឹងឲ្យហៅថាមេពឹសមែននេះទៅហើយធ្វើដំណើរប្រយ័ត្នប្រយែងផងអរគុណលោកគ្រូធំប្រាប់ថារង្វង់វិញ្ញាណទី3ពេញហើយអឺបងឈិញនឹងរងរងប្រាប់ថាកំឡុងវិញ្ញាណពេញអាចឡើងកម្រិតបានហើយត្រង់ប្រកាសជាសាលាពួកយើងឡើងកម្រិតមួយទៀតចាំមិននឹងមុខខ្ញុំប្រឡាក់អីមែនទេមានលៀងមុខហើយណែពេលភ្ញាក់លុំមុខរួចហើយអូនេះយប់ណាស់ហើយបាញ់ចឹងយកជូតមាត់បន្តិចល្អទេជូតមាត់មែនទេជូតរួចហើយជូតឲ្យស្អាតជាងនេះតែជូតទៀតតែយ៉ាងម៉េចប្រឡាក់ខ្លាំងណាស់ហ៎បងសានបងសានបងជីងកំឡុងវិញ្ញាណខ្ញុំនឹងអូសុខើគឺពេញហើយពេលនេះគឺអាចឡើង4អញ្ចឹងគឺល្អបងសៀវអូធ្វើអីហ្នឹងនេះគឺឲ្យខ្ញុំជូតមាត់ជូតមាត់ខ្ញុំអត់មិនដឹងទៅទេខ្ញុំទៅប្រាប់លោកគ្រូសិនកាតែនអ
ងាយងាយស្រួលស្រួលអត់អ៊ីនធឺណិតក៏ប្រើបានហើយប្រើបានទូទាស់ច្រើនប្រភេទទៀតនៅចាំមួយទៀតតំណែងមកលេខទូរស័ព្ទ023 888 123 016 865 101ទូរទស្សន៍ Digital X សេវាឈានមុខគេនៅកម្ពុជាបងសៀវអូធ្វើអីហ្នឹងនាងគឺឲ្យខ្ញុំជូតមាត់ជូតមាត់ខ្ញុំមិនមិនដឹងទៅទេខ្ញុំទៅប្រាប់លោកសិនកាតែងលោកនាយកកំឡុងវិញ្ញាណពេញហើយនឹកខ្វល់ខ្វាយពីអ្វីទៀតទេហើយយ៉ារឿងនេះຕົកម្លែកសិនទៅបងឈិញកថាសេអ៊ូគេយ៉ាងម៉េចហើយគាត់ទៅបានហើយពួកយើងតែមើលតែមិនបានទេមិនបានទេបងឆេងមិនល្អទេមិនអីទេបែបនេះខ្ញុំប្រាប្រសាទកែ7ចាំបន្ថែមល្បឿនបើត្រូវចាប់បានត្រូវរត់ឲ្យលឿនប្រាសាទខ្ញុំទៅហេតុអីមិនដូចមុនអញ្ចឹងប្រាសាទកែអាចប្រែរូបរាងបានប៉ះបែបនេះមិនដឹងទេខ្ញុំមិនធ្លាប់ឃើញវាប្រែសភាពវាអាចរលំដែរទេសាក់ប្រាប់មកទៅបន្ថែមកម្លាំងបន្ថែមល្បឿនហេមិនអីទេមិនអីទេអាចប្រាប់បានតែយើងតែមើលខាងសានមិនបានតែមិនបានទេតែតែតែជាមួយគ្នាទៅមិនទៅខ្ញុំទៅម្នាក់ឯងក៏បានទៅហើយណាទៅហើយខ្ញុំទៅមើលរងរងមិនបានទៅមើលខ្លួនឯងឆ្នាំទេបដាលក់មិនចេញបើលក់មិនចេញទេតែគ្រូគ្នាប្រាប់ថា2ថ្ងៃទៀតចាំមកលក់តែស្អីនេះចាប់ផ្ដើមដាក់ពាក្យហើយសូនអ្នកដែលស្គាល់អស់ហើយជាបំណងរបស់ព្រះអង្គសេឈិញចង់បាត់ផ្លូវដាស់ពួកយើងបងអញ្ចឹងដាក់ពាក្យមិនបាននោះទេកុំរំអីត្រូវគិតរកវិធីផ្សេងបើមិនបានមែននោះគឺពួកយើងទៅរកអង្គរិទ្ធិយាទៅប៉ុន្តែអ៊ីធានហឹងខ្លោប5ពេលនេះរិទ្ធិយាមិនជួបអ្នកណាទេយ៉ាងណាត្រូវសាកមើលមិនអីទេមិនអីទេលោកបងឡានពួកយើងទៅពេលនេះទៅអេសៀវកាំងលោកតើតាហូបសັດលេងជឿពិបាកធ្វើដំណើរឲ្យខ្ញុំនឹងលបងឡានទៅវិញទុកចិត្តចោះរេតិយិតព្រមជួបខ្ញុំនឹងដុតដំណាក់របស់គេចោលនាងនិយាយបែបនេះខ្ញុំអត់ថាបារម្ភ
បារម្ភខ្ញុំមែនទេពីបារម្ភរិទ្ធិជីនមើលចុះមិននិយាយការប៉ះទៀតហើយទុកចិត្តចុះខ្ញុំជិះលាក់មើលថែឲ្យតោះទៅជិះមើលថែខ្លួនទៅខ្ញុំជួយលោកតាសម្រាប់សិនល្អជាងបែបនេះទៅខ្ញុំស្ងប់ចិត្តគឺមិនអីទេមិនអីទេខ្ញុំនឹងដើរជឿជឿអាយ៉ាទុកឲ្យខ្ញុំគ្រាទៅវិញល្អជាងទៅចាបច្ច័នយប់នេះស្អាតណាស់តើមើលបច្ច័នវិញល្អជាងនេះជាខែងងឹតតើបច្ច័នមកបញ្ញាហេកុំមត់មិនទេបច្ច័នផងតើបញ្ញាលឿនជាងនេះតើបានទេបានទៅខាងនេះខាងនេះផ្លែកាប់ហើយបើគេដូចជាផ្លែឆ្ងាញ់អញ្ចឹងអត់ទេខ្ញុំស្គាល់ទីនេះច្បាស់មិនខុសទេបងតាខ្ញុំមើលនេះចុះហើយហូបស្អីទៅស្រេកទឹកខ្លាំងណាស់មែនដែរទេហើយគិតចាំមិនទៅតាមលោកនាយកចាត់ការបានទេរុងរុងហេចាំមិនដឹងប៉ុន្តែខ្ញុំនឹងរងរងរកសៀវអូនក្រៅមកមានគេចាប់ខ្លួនរងរងចាប់ខ្លួនមែនដែរទីណាធ្វើម្នាក់នោះរត់ទៅលឿនណាស់បើមិនតាន់នោះតែគេទៅតាមណាទៅនៅខាងនោះមុននេះសម្លេងអីមានគេចាប់រងរងចាប់ខ្លួនណាគេគេចាប់រងរងណាអូអើយនាំគ្នាស្រែកលោឡាតើមានរឿងអីទៅនឹងហាមានគេចាប់រងរងហើយចាប់រងរងហើយម៉ែរងរងសស្គៀកយ៉ាងម៉េចហ្នឹងដើមមុននេះជាជំនាញវិញ្ញាណមែនទេវិញ្ញាណសិលអាវុធដែលប្រើដាក់ជាអាវុធនោះគឺសមត្ថភាពគួរឲ្យភ្ញាក់ផ្អើលគូសេស៊ូប្រកាសជាងពួកយើងជាព្រំយុទ្ធមែនទេមិនមែនទេព្រំយុទ្ធប្រមុនអរវងគឺជាមនុស្សរបស់សំណាក់ដាវកៅ7ជាន់គឺជាផ្លូវដែលចាប់រងរងនោះហើយអញ្ចឹងហើយគឺបានន័យថាមនុស្សរបស់សំណាក់ប្រាសាទកៅ7ជាន់ឡើងខ្ញុំជួយផងអញតែថាខ្ញុំជិះអាណាអញជិះអាណាអញជិះមនុស្សអាក្រក់ជិះមនុស្សអាក្រក់បាទដូចបាទដូចអូយលោកនេះតូចអូយលោកតាជាងអូតែធូនដល់ឲ្យទៀតធូនដល់ឲ្យលោកតាចាប់ខ្ញុំមកធ្វើអីអេលោកនាយកអេតាមានអីទេកុចុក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 មានអីទេលោកនាយកគ្រប់គ្នាកំពុងតែតាមរងរងរងមែនហើយខ្ញុំប្រាប់គ្រូធំនឹងអឡុងហើយគឺឲ្យពួកគេទៅប្រាប់សំណាក់ប្រាសាទកៅ7ជាន់នៅឯក្រុងធានតូយ៉ាងណាសំណាក់ប្រាសាទ7ជាន់គឺជាសំណាក់3នាំមុខសង្ឃឹមថាពួកគេអាចតាមរកដំរុយបានបាទអញ្ចឹងពួកយើងចេញទៅរត់ទៅមែនហើយទៅស្ងៀមទៅពួកឯងនៅមានភារកិច្ចមួយទៀតភារកិច្ចអីតើនេះគឺស្លាកចូលរួមការដេញថ្លៃនៅឯក្រុងធានតូការដេញថ្លៃខ្ញុំទើបទទួលបានការដេញថ្លៃនឹងរៀបចំនៅព្រឹកស្អែកនេះឋានទេវតាពួកនោះគឺខ្ញុំយកទៅដាក់ដេញថ្លៃគឺពួកឯងត្រៀមខ្លួនចេញដំណើរប្រើស្លាកនេះដេញថ្លៃយកប្រាក់មកឲ្យបានខ្ញុំថាអាចដាក់ពាក្យតន់ពួកយើងប្របាយគ្នាធ្វើការទៅប៉ុន្តែលោកនាយកថាខុសណាឯងគិតអ្វីបត់ចត់សៀវអ៊ូគឺដឹងច្បាស់ពីតម្លៃរបស់ឋាន
ភារកិច្ចនេះប្រគល់ឲ្យពួកឯងទៅខ្ញុំទុកចិត្តអូអញ្ចឹងរងរងកាត់យ៉ាងម៉េចតើទុកចិត្តចោពួកយើងច្បាស់ជារករងរងឃើញគឺត្រូវចូលរួមការប្រឡងដូចគ្នាវិន័យថារឿងនេះវាជារឿងធំតើខ្ញុំមិនយល់ខ្ញុំមិនយល់ខ្ញុំមិនយល់លោកតានាំខ្ញុំមកទីនេះធ្វើអីឆាប់នាំខ្ញុំទៅសួរលេខវិញភ្លាមស្ដាប់ពូនិយាយសិនរងរងអោះមិនភ័យអីរងរងគេមករកខ្ញុំឲ្យខ្ញុំត្រូវត្រឡប់ទៅវិញមិនបានទីរងរងសម្រាប់ថាពួកយើងគឺជួបនឹងម្ចាស់សម្បត្តិសិនលោកយុសាលាស៊ឺឡៃខកគឺប្រាប់ថាដែលនឹងបាត់ខ្លួនឲ្យពួកយើងបបាយគ្នាតាមរោទៅជូនមនុស្សទៅតាមរោតែហាមធ្វើឲ្យបីកោហានអីមិនអើខ្ញុំទៅសាលាហានអីនាំខ្ញុំមកសំណាក់វិញនេះជាតម្រូវការរបស់ម្ចាស់សំណាក់ខ្ញុំមិនជឿពេលនោះខ្ញុំទៅស៊ឺឡៃខេព្រោះតែលោកពុកឲ្យខ្ញុំទៅខ្ញុំមិនជឿនោះទេលោកតាជីនរមួយនៅក្នុងសំណាក់មានការបាក់បោមែនទេលោកតាចាប់ខ្ញុំមកធ្វើជាចំណាប់ខ្មាំងមែនទេគាត់ដល់ដាហោះនឹងអើយបើមិនមែនអញ្ចឹងឆាប់និយាយមកនេះនេះឯងនេះគឺជាគំនិតពុកប៉ងពីស្អែកនេះទៅមិនបាច់ទៅស៊ឺឡៃខឺនោះទីហានអីតើពេលនោះឲ្យឯងទៅស៊ឺឡៃខឺដើម្បីឲ្យឯងជាវៀងពីការប្រកួតលើកនេះស្មានមិនដល់ថាសាលាគ្មានគុណសម្បត្តិដូចជាស៊ឺឡៃខឺនេះអាចមកដល់ក្រុងធានតូទាល់តែសោះណាគ្រាន់តែជាការប្រឡងរបស់សាលាមានបញ្ហាអ្វីមែនទេមានគេឲ្យពុកសងតម្លៃខ្ពស់អញ្ជើញលោកតាជាងរបស់ឯងទៅចាត់ការនៅឯវគ្គផ្ដាច់ព្រាត់ប៉ុន្តែនេះគឺជាការប្រឡងរវាងសាលានិងសាលាហេតុអីត្រូវរំខានដល់ព្រមយន្តទៅពុកប្រាប់ថាការប្រឡងនេះគឺមិនធម្មតាទេឯងមិនចូលរួមគឺល្អហើយប្រាប់សិនមកថាឲ្យលោកតាជាងចាត់ការអ្នកណាមិនដឹងទេវាផ្ដាច់ព្រាត់គឺទើបគេប្រាប់ពីគោលដៅបាញ់ចាំងអ្នកជុលជាណាទៅមិនដឹងទេមិនដឹងសម្បិចតែម្យ៉ាងហេតុអីសំណាក់ជុលទៅពាក់ព័ន្ធព្រោះភៀកគីម្ខាងទៀតគេឲ្យតម្លៃខ្ពស់លោកពុកលោកពុកកំលែងសាច់បានទេសំណាក់របស់ពួកយើងខ្វះប្រាក់ណាស់មែនទេហឺភៀកគីម្ខាងទៀតឲ្យទោះមានប្រាក់មហាសាលក៏ទិញមិនបានជាអ្វីតើដល់ថ្នាក់ឲ្យលោកតាជាងចាត់ការរងរងការសម្ងាត់របស់ត្រកូលនេះកូននៅមិនទាន់ដឹងទីប្រាសាទកៅ7ជាន់មិនមែនជាដែនកំណត់ហើយក៏មិនមែនជារបស់ត្រកូលនេះដែរនៅក្នុងប្រវត្តិសាស្ត្ររបស់ត្រកូលជាងធ្លាប់មានអ្នកមានទេពកោសលខ្លាយទៅជាវិញ្ញាណសិលប្រែប្រួលធ្វើឲ្យប្រាសាទកៅ7ជាន់ខ្លាយទៅជាប្រាសាទកៅ9ជាន់ទៅវិញនេះទើបជាដែនកំណត់នៃវិញ្ញាណសិលរបស់ពួកគេដែលគេអាចទទួលបានលោកប៉ោងហេតុអីខ្ញុំមិនធ្លាប់លឺរឿងពួកនេះលើកនេះភៀកគីម្ខាងទៀតគឺល្មើសលក្ខខណ្ឌឲ្យកូនសាកវិញ្ញាសាសិលប្រែខ្ញុំអីវិញ្ញាណសិលពុកគឺដល់កំណត់កូននៅមានសង្ឃឹមឲ្យតែកូនមានប្រាសាទកៅ9ជាន់សំណាក់យើងក៏ត្រូវធ្វើអ្វីក៏មិនសោះស្ដាយដូច្នេះគឺមានតែអាចនឹងប្រើវិធីបែបនេះតែប៉ុណ្ណោះលោកប៉ោងប្រាសាទកៅ9ជាន់លោកប៉ោងខ្លប់ខែងដែរទេគឺពីបាននិយាយណាសម្រាប់ថាវិញ្ញាណសិលនៅមានការប្រែប្រួលមិនថាយ៉ាងណាទីនេះគឺជាគោលដៅរបស់ត្រកូលគីដូច្នេះត្រកូលនេះក៏ត្រូវប្រឹងអស់ពីលទ្ធភាពឯងត្រូវតែត្រៀមខ្លួនឲ្យទៅ
ដល់ពេលស័ក្តិសមពេលណានោះលោកប្រមុខលោកប៉ោងប្រសាទកែ9ចន់ដែលប៉ោងនិយាយមកមាត់វាបែបនេះមែនទេសួស្តីភ្ញៀវកិត្តិយសទាំងឡាយតទៅគឺជាការដេញថ្លៃលើកទី7ជាផ្កាធាតភ្លើងអាចបន្ថែមកម្លាំងវិញ្ញាណធាតភ្លើងនេះជាកន្លែងណាប្រុសចាប់ការដេញថ្លៃពេលណាបើការទិញគ្មានបញ្ហាប្រាក់នឹងដល់ដៃអ្នកប្រុសភ្លាមបាន55កាក់មាខ្ញុំឲ្យ40ហើយនេះអរគុណខ្ញុំឲ្យ50មានអ្នកណាឲ្យខ្ពស់ជាងនេះទេមានអ្នកណាឲ្យខ្ពស់ដែរទេពេលនេះគឺតម្លៃ55កាក់មាហើយ55កាក់មាសមានណាស់ឲ្យតម្លៃជាងនេះទេគឺមានតម្លៃប៉ុណ្ណឹង55លើកទី1 55លើកទី2 55លើកទី3អល្អរបស់ដេញថ្លៃតទៅគឺជារបស់មានតម្លៃបំផុតពិបាករកទៀតផងនេះជាឆ្នាំលំដាប់ទេវតាមួយកំណណាឆ្នាំនេះគឺល្អខ្លាំងណាស់ហើយចំណែកសក្តិលំអិតបានសរសេរក្នុងក្តាស់រួចទៅហើយតម្លៃផ្ដើមគឺថា3000ឡើងទៅគឺទស្សនារឿងភាគថ្មីៗជាច្រើនទៀតនៅលើប្រព័ន្ធទូរទស្សន៍ខ្សែការ PPC TV ទំនាក់ទំនងឥឡូវនេះដើម្បីទទួលបានព័ត៌មានលម្អិត